លុះព្រឹកឡើង ក្បួនដង្ហែស្ដេចនិងនាងឈូកបានមកដល់វត្ត នៅពេលកំពុងធ្វើបុណ្យនោះ ស្ដេចបានកត់សម្គាល់ថា ចៅមាណពបានបួសនៅទីនោះ អេនេះជាចៅមាណពទេតាតាមកបួសពីពេលណាមកណោះនេះកំប្រាប់ថានាងឈូកចង់មកធ្វើបុណ្យដើម្បីបានជួបលោកមាណពនេះហើយសោះណា ក្រាបទូលព្រះអង្គខ្ញុំម្ចាស់ពុំបានដឹងទេថាលោកបងមីនុបបានមកបួសនៅវត្តនេះសូមទ្រង់ជ្រាប លោហើយចឹងកុំឲ្យយឹកដាំឲ្យសាថានាងមកចាំជួបលោកអាមនេះប្រយ័ត្នមានរូបដល់ជីវិត មុននឹងត្រឡប់ទៅនគរវិញ នាងឈូកបានធ្វើជាជ្រុះសំបុត្រតូចមួយមួយសន្លឹក ដើម្បីឲ្យលោកមាណពបានអាន ហឺនេះជាក្រដាសសម្បត្តិអ្វីហ្នឹង នៅក្នុងសំបុត្រនោះមានអត្ថន័យដូចតទៅ អោបងមីនុបឈប់ពិតជាលំបាកចិត្តខ្លាំងណាស់ដេកមិនលក់បក់មិនលហើយដោយសារចិត្តនឹកគិតដល់បងគ្រប់ពេលវេលាទោះបីកាយនៅជាមួយគេតែបេះដូងអូនឲ្យតែបងតែម្នាក់គត់អូនមិននឹកស្មានថាបងបានមកបួសនៅទីនេះទេតែយ៉ាងណាសូមបងកុំយល់ច្រឡំថា អូនអស់ចិត្តពីបងឲ្យសោះអូនជោគមានតែបងម្នាក់គត់ក្នុងជីវិតអូនបានរៀបគម្រោងរួចហើយនៅយប់នេះអូននឹងប្រកាយចូលទៅក្នុងផ្កាឈូកហើយឲ្យពួកភីលៀងយកផ្កាឈូកទៅទុកនៅក្រៅវាងសូមបងមកយកអូនផងមានតែវិធីនេះទេទើបអាចជួយឲ្យអូនបានគេចខ្លួនចេញពីស្នាកំណាចនេះបាន ពីអូនឈូកប្រពន្ធរបស់បង បតោអូនឈូបងស្មានតែអូនភ្លេចបងហើយតាមពិតអូននៅតែស្រឡាញ់បងដូចណាងយប់នេះបងនឹងទៅយកអូនមកវិញឲ្យបានណាឈូ លុះដល់ពេលយប់មកដល់ ចៅមាណពបានមកចាំនៅខាងក្រោយវាំងទាំងភិតភ័យ ព្រោះខ្លាចមានគេឃើញ ហើយណាមួយខ្លាចពួកសេនាចំណាំមកបាន និយាយពីនាងឈូកបានប្រឡាខ្លួនចូលក្នុងផ្កាឈូកហើយបានឲ្យពួកភីលៀងយកផ្កាឈូកទៅទុកនៅខាងក្រោយវាំងតែជាអកុសល ពេលដែលពួកភីលៀងយកមកដល់ខាងក្រៅវាំងស្រាប់តែមានភ្លៀងផ្គរយ៉ាងខ្លាំងធ្វើឲ្យផ្កាឈូកជ្រុះចូលទៅក្នុងទឹកអស់ហើយហូរអណ្ដែតទៅទីឆ្ងាយតាមខ្សែទឹកហូរ បតោអូនឈូអូនឈូចាំបងផងអូនឈូចាំបងផងអូនឈូកុំមកទៅណាអូនឈូចាំបងផងអូនឈូ ពួកសេនាអាមាត្យនៅយាមក្បែរនោះបានឮលោកសង្ឃហៅថាអូនឈូកអូនឈូកអូនឈូកក៏យករឿងនេះទៅទូលស្ដេចជាបន្ទាន់ស្ដេចបានជ្រាបហើយខឹងយ៉ាងខ្លាំងមានការខ្ញាល់និងក្រោធទ្រង់បានត្រាស់បង្គាប់ឲ្យសេនាតាមចាប់លោកសង្ឃនោះឲ្យបាន នេះ boy ឆាប់តាលូនតាមមិនថ្មណាធ្វើមកចាប់លោកសំមួយបានអលូឡៅឆាប់រត់តាលូន ណែលោកសង្ឃឆប់សិនគំរត់លោកសង្ឃឆប់សិនគំរត់ចាប់ចប់ភ្លាមលោកសង្ឃលោកសង្ឃចប់ភ្លាមគំរត់គំរត់ចាប់ឲ្យយូចាប់លោកតានសម្រួលភ្លាមលោកសង្ឃ ទេពពលភ័យខ្លាំងណាស់ក៏មិនបានចាប់ផ្លឹកមើលផ្កាឈូកឡើយ គឺគិតតែរត់ឲ្យរួចខ្លួនតែប៉ុណ្ណោះដោយរត់បណ្ដើរនឹកម៉ែបន់បណ្ដើរឲ្យអារុក្ខអារក្សអ្នកតាមម្ចាស់ព្រៃ ណែ ជួយថែ លោ រក្សា កសង្ឃឈ ការ ប់សិ ពារ ន ខ្លួន កុំរ ព្រោះ ត់ មិនចង់ លោក ជាប់ សង្ឃ ឃុំឬ ឈប់សិន ប្រ លោក ហារ សង្ឃ ជីវិត ឆាប់ នោះឡើយ សិនឆាប់ចប់ភ្លាមលោកសង្ឃលោកសង្ឃលោកសង្ឃឈប់ភ្លាមកុំរត់ឆាប់ ពេលរត់បានរៀងឆ្ងាយបន្តិចពីពួកសេនាអស់នោះ មាណពបានដោះស្បង់ចីវរបោះចូលទៅក្នុងទឹក ពួកសេនាបានមកដល់ឃើញស្បង់ចីវរអណ្តែតក្នុងទឹក ក៏គិតថាលោកសង្ឃនោះបានលោតចូលទឹកបាត់ហើយ ក៏នាំគ្នាត្រឡប់ទៅនគរវិញអស់ទៅ អៀអរគុណខ្ញុំពិតជាអរគុណណាស់ទេវតាអារុបអរិយអ្នកតាថែរក្សាព្រៃខ្ញុំពិតជាអរគុណរូបអ្វីថ្លៃប៉ុន្មានដែលបានជួយសង្គ្រោះជីវិតខ្ញុំ ចៅមាណពបានដើរមកដល់ភូមិមួយ ហើយក៏បានសុំអ្នកស្រុកសម្រាកនៅទីនោះសិន និយាយពីនាងឈូកបានអណ្តែតត្រសែតមកដល់ភូមិមួយ ហើយក៏ត្រូវបានអ្នកនេសាទម្នាក់រើសបាន ដោយសារឃើញផ្កាឈូកស្អាតខុសពីធម្មតា អ៊ំប្រុសបានយកផ្កាឈូកនោះទៅផ្ទះរបស់ខ្លួន ណែអាយ៉ាមើលណែខ្ញុំបានអីថ្ងៃនេះ ជីអ្នកអើយបានអ្វីហ្នឹងអូផ្កាឈូកអីចម្លែកម្លេះធំហើយស្រស់ស្អាតខុសគេខុសឯងតែម្ដងតើអ្នកបានរៀបឲ្យរបៀបណានេះអើយស្អាតណាស់ ខ្ញុំមិនដឹងដែរឯងខ្ញុំកំពុងតែរកត្រីសោកសពដោយសាប់មួយដុំស្រាប់តែផ្កាឈូកនេះវាមិនដឹងអណ្តែតមកពីណាទេមកទល់ក្បែរជើងខ្ញុំប្រហែលជាទេវតាប្រទានយើងឲ្យមករៀ អើអ្នកអើយមិនអីទេតិចដូចអ្នកថាទៅប្រហែលជាទេវតាឃើញយើងក្រហើយទើបប្រទានផ្កាឈូកនេះមកប្រហែលជាមានអីម្យ៉ាងណាពិសេសហើយ